بسم الله الرحمن الرحيم. الحمد لله رب العالمين، والصلاة والسلام على أشرف الأنبياء والمرسلين نبينا محمد وعلى آله وصحبه أجمعين. السلام عليكم ورحمة الله وبركاته. الحمد لله. ថ្ងៃនេះយើងចូលដល់ហាឌីសទី317តទៅទៀតនៅក្នុងគីតាបនេះ. عن أبي هريرة رضي الله عن النبي صلى الله عليه وسلم قال رغم أنف ثم رغم أنف ثم رغم أنف من أدرك أبويه عند الكبر أحدهما أو كليهما فلم يدخل الجنة رواه مسلم. ចឹងយើងមើលនៅក្នុងហាឌីសនេះតើនប៊ី صلى الله عليه وسلم ប្រាប់យើងអ្វីខ្លះអំពីអប៊ីហ៊ូរ៉ៃរ៉ារ៉ាឌីយ៉ាឡោះអានអំពីនប៊ី صلى الله عليه وسلم មានប្រសាសន៍ថារ៉ហ៊ីមអានហ្វុនមានន័យថាអាប់អោនហើយសុំរ៉ហ៊ីមអានហ្វុនសុំរ៉ហ៊ីមអានហ្វុនបន្តមកអាប់អោនហើយនប៊ីថាយ៉ាងដូចនេះចំនួន3ដងសំដៅទៅលើកូនមួយប្រភេទដែលគាត់មិនអាចចូលឋានសួគ៌របស់អល់ឡោះស៊ុបហានាហូវ៉ាតាឡាបានដោយសារតែគាត់មិនបានធ្វើល្អដាក់ឪពុករបស់ឪពុកម្ដាយរបស់គាត់ជួយមើលនប៊ីគាត់ប្រាប់ទេណារ៉ហ្គីមអានហ្វុនសុំមារ៉ហ្គីមអានហ្វុនសុំមារ៉ហ្គីមអានហ្វុននប៊ីថាដល់3ដងមានន័យថាថោកទាបឬមួយក៏អន់បំផុតអីចឹងទៅមិនអដរកាបវៃហ៊ី عند ឥលគីបរចំពោះអ្នកដែលតន់ឪពុកម្ដាយរបស់គាត់នៅពេលចាស់ជរាមានន័យថាអាយុរបស់គាត់តាន់ឪពុករបស់គាត់ឪពុកម្ដាយរបស់គាត់អត់តាន់ទទួលមរណភាពទីបើទោះបីជាឪពុកក៏ដោយម្ដាយរបស់គាត់ក៏ដោយនៅរស់ណាតែពួកគាត់ទាំងពីរមានវ័យចំណាស់អាហាឌូហ៊ូម៉ាអូគីលៃហ៊ីម៉ាម្នាក់ឬក៏ទាំងពីរនេះមានន័យថាតាន់ឪពុកឬក៏តាន់ម្ដាយឬក៏តាន់គាត់ទាំងពីរមានន័យថាគាត់ទាំងពីរមិនតាន់មិនតាន់ស្លាប់ទេតែពួកគាត់ទាំងពីរចូលវ័យចំណាស់ទៅហើយ falam yadkhul al jannah ដោយគាត់គេនោះមានតែកូនមិនបានចូលឋានសួគ៌ទេពីព្រោះអីពីព្រោះ Allah Subhanahu wa ta'ala ប្រាប់យើងសំដៅជឹកទៅលើកូនឲ្យធ្វើល្អដាក់ឪពុកម្ដាយ wa qad rabbuka alla ta'budu illa iyyah wa bil walidayni ihsana wa bil walidayni ihsana ហើយត្រង់បាក់ដាក់បាត់បញ្ជាឲ្យធ្វើល្អដាក់ទាំងពីរអ្នកឪពុកម្ដាយអញ្ចឹងការធ្វើល្អដាក់លោកឪពុកដាក់អ្នកម្ដាយនេះគឺជាបទបញ្ជារបស់អល់ឡោះស៊ុបហានាហ៊ូវ៉ាតាអាឡាមកលើយើងទាំងអស់គ្នាជាកូនឲ្យធ្វើល្អហើយនប៊ីមូហាំម៉ាត់ស៊ុលឡាឡោះអាឡៃហ៊ីវ៉ាសាឡាមក៏បង្កប់ប្រើយើងជាកូននេះឲ្យធ្វើល្អដាក់ឪពុកម្ដាយរបស់យើងទៀតអញ្ចឹងការធ្វើល្អដាក់ឪពុកម្ដាយនេះវាជាមូលហេតុនាំយើងទៅរកសុគតរបស់អល់ឡោះដោយសារអីដោយសារតែយើងអនុវត្តតាមបទបញ្ជារបស់អល់ឡោះអនុវត្តតាមអ្វីដែលនប៊ីសល្លឡោះអាឡៃវ៉ាសាឡាមបានបង្កប់ប្រាប់អញ្ចឹងពេលណាដែលយើងមិនធ្វើដល់ដាក់ឪពុករបស់យើងឬក៏ម្ដាយរបស់យើងនោះទេមានន័យថាយើងមិនគោរពតាមបទបញ្ជារបស់អល់ឡោះនិងរ៉ាស៊ូលនោះទេនឹងនាំយើងទៅរកនរកដោយសារតែយើងប្រឆាំងនឹងបទបញ្ជារបស់អល់ឡោះបទបញ្ជារបស់នប៊ីសល្លឡោះអាឡៃហ៊ីវ៉ាសាឡាមឪពុកម្ដាយពេលណាដែលគាត់មានកម្លាំងគាត់នៅអាចធ្វើការងារបានគឺគាត់មិនពឹងទៅលើកូនរបស់គាត់ទេណាមិនពឹងទេដោយសារតែគាត់អាចធ្វើការងារដោយខ្លួនឯងគាត់បានតែនៅពេលណាដែលឪពុកម្ដាយគាត់ចូលវ័យចំណាស់ទៅហើយណាគាត់ពឹងទ
ាំងស្រុងទៅលើកូនរបស់គាត់គាត់ពឹងទាំងស្រុងទៅលើអ្វីដែលកូនអាចធ្វើឲ្យជួយគាត់បានការងារនេះឬក៏ការងារងូស្ដាប់បង្កប់គាត់អីផ្សេងផ្សេងគឺគាត់ពឹងទាំងស្រុងទៅលើកូនទាំងអស់ការងារផ្សេងផ្សេងបើគាត់នៅមានកម្លាំងគាត់ចង់ឲ្យកូនគោរពចំពោះគាត់ស្ដាប់បង្គាប់គាត់ជាឪពុកម្ដាយណាធ្វើល្អដាក់គាត់ជាឪពុកម្ដាយតែតើចូលវ័យចំណាស់ហើយគឺគាត់កាន់តែចង់ឲ្យកូនរបស់គាត់ណាប្រុសស្រីធ្វើល្អដាក់គាត់ជាងគាត់ដែរជាងពេលដែលគាត់នៅមានកម្លាំងនឹងទៅទៀតដោយសារគាត់មិនអាចធ្វើបានដោយកាលលើកមុនទៀតទេណាគាត់មិនអាចរកស៊ីគាត់មិនអាចធ្វើការងារអ្វីដូចដែលគាត់នៅក្មេងទេតែពេលនេះគឺជាពេលដែលយើងជាកូនត្រូវដឹងគុណឪពុកម្ដាយរបស់យើងព្រោះតាមពិតទៅយើងត្រូវដឹងគុណបើទោះបីជាឪពុកម្ដាយរបស់យើងគាត់មិនតាន់ចូលវ័យចំណាស់ទៅហើយក៏ដោយណាគាត់នៅវ័យក្មេងក៏ដោយយើងត្រូវតែដឹងគុណឪពុកម្ដាយរបស់យើងដោយសារតែពួកគាត់នេះហើយបានយើងរៀនសូត្រដោយសារតែពួកគាត់នេះហើយបានយើងមានចំណេះដឹងឬក៏បានធ្វើប្រការល្អផ្សេងផ្សេងយើងធំធាត់ដោយសារគាត់ចិញ្ចឹមយើងដោយសារគាត់ព្រមប្រដៅមួយចំពោះយើងណែនាំយើងចង់ឲ្យខ្លួនយើងខ្លាយជំនួសល្អដល់ពេលថ្ងៃណាមួយពេលដែលគាត់ចូលវ័យចំណាស់គឺគាត់ចង់បានឲ្យយើងធ្វើល្អដាក់គាត់កាន់តែច្រើនអញ្ចឹងយើងត្រូវដឹងណាត្រង់កន្លែងនេះហើយអ្នកដែលមិនធ្វើល្អដាក់ឪពុកម្ដាយរបស់គាត់ទេណាអត់បានចូលជួយគេទេមានន័យថាគាត់ប្រឆាំងនៅឪពុកម្ដាយគាត់គាត់ប្រជឺគាត់ធ្វើឲ្យដល់ឪពុកម្ដាយគាត់ពិបាកចិត្តរហូតគឺគាត់មិនបានចូលជួយគេទេតើតើអល់ឡោះតើជំនុំជម្រះទៅលើរឿងនឹងសិនអល់ឡោះតើកាត់ក្តីរឿងនឹងសិនណាព្រោះអល់ឡោះបတ်បញ្ជីអល់ឡោះបើមិនធ្វើតាមអល់ឡោះតើទេអល់ឡោះនឹងកាត់សេចក្តីនៅកន្លែងនេះសិនអញ្ចឹងយើងត្រូវដឹងគុណឪពុកម្ដាយរបស់យើងណាពិសេសបំផុតពេលដែលគាត់មានវ័យចំណាស់ទៅហើយដូចលិននិយាយមិញអញ្ចឹងយើងត្រូវដឹងណាគាត់ពឹងមកលើយើងហើយគឺយើងអ្វីៗសពបែបយ៉ាងគឺយើងធ្វើតបស្នងដល់ល្អចំពោះគាត់វិញកុំធ្វើឲ្យគាត់ពិបាកចិត្តកុំធ្វើឲ្យគាត់មានកុំធ្វើរឿងដើម្បីឲ្យគាត់ដោះស្រាយរឿងយើងទៀតអសោះ هذا وصلى الله على نبينا محمد وعلى آله وصحبه والسلام عليكم ورحمة الله وبركاته